ដៃចងតាខ្លាពេលគាត់និយាយទៅគាត់ដៃចុះបែរមុខបែរមកចូលកាមេរ៉ាផង គឺអត់អីនោះទេមកខ្ញុំបើជាអារម្មណ៍ខ្លួនឯងរបស់បានខ្ញុំដឹងថាបងនឹងបារម្ភពីខ្ញុំប៉ុន្តែខ្ញុំក៏មិនដឹងថាអីដែរទើបខ្ញុំទទួលទុកចំណាប់បាន ចូល គុណធាបងមកចាំបងយូរ ចាត់ បងមានរឿងថា ខ្ញុំវិញក៏សូមទោសខ្ញុំសន្យាថាមកទៅ បានរឿង គាត់ត្រូវប្រាប់ខ្ញុំ អរគុណលោកប្រពន្ធច្រើនណាស់ ចូលចាប់ដៃទៅឥឡូវជប់ទឹកលេងនេះទៅយើងគួរតែតែតែលោកតែដើម្បីណា តោះ តើតើ ខ្ញុំអរគុណលោកប្រពន្ធច្រើនណាស់ដែលបានជួយខ្ញុំខ្ញុំពិតជាមិនយល់ច្បាស់នៅសាច់នេះទេ កាន់ចូលផងណែ កុំព្រួយបារម្ភខ្ញុំជួយអ្នកនាង បាទអ្នកនេះជួយក្រោយណាខ្ញុំជួយអ្នកនេះ ពួកនេះបានយកផងរីសតរបស់អ្នកនាងអត់ទៅចាំព្រោះរំលែករបស់អ្នកនាង អូខេបានយកប្លង់ទីសរបស់យើងអ្នកនេះទៅដាក់អូខេបានយកប្លង់ដីទីសរបស់យើងអ្នកនេះដាក់ទៅកាន់ ព្រោះលោកយាយរបស់អ្នកនាងទុកចិត្តអ៊ំសុំឲ្យដាក់ឈ្មោះរបស់គាត់ ព្រោះលោកជ័យអ្នកនាងដាក់ឈ្មោះអ៊ំសុន បន្ទាប់មកបានធ្វើលិខិតទេទៅឲ្យយាយរបស់អ្នកនាងរត់ បន្ទាប់មកបានធ្វើលិខិតទេទៅឲ្យអូនរបស់អ្នកនេះបលមកថ្ងៃនេះ និយាយទៅឡងហ្នឹងដែរ អត់ទេថ្ងៃនេះមានគួគួបាលវាថាចាប់អីក៏អត់កក់ ឲ្យលោកជាអ្នកចាយនេះហើយខ្ញុំអីគេកន្លែងហ្នឹង ខ្ញុំមិនមែនជាមនុស្សលោភលន់នោះទេហើយទី1 action ស្ដាប់ទៅពិតជានិយាយនិយាយខ្លាំងណាស់អញ្ចឹងក្នុងរឿងនេះខ្ញុំបកគលឲ្យលោកប្រពន្ធជាអ្នកចាត់ចែងនេះខ្ញុំមិនមែនជាអ្នកខ្ញុំមិនមែនជាអ្នកលោភលន់អីទេតែខ្ញុំ អ្នកណាយកទ្រព្យសម្បត្តិរបស់អ្នកនាងបានឡើយ ខ្ញុំមិនឲ្យអ្នកណាយកទ្រព្យសម្បត្តិរបស់អ្នកនាងបាន ចឹងហើយបានខ្ញុំឲ្យអ្នកនាងព្រមទទួលអនុគ្រោះចំណុចនេះ ចឹងហើយបានខ្ញុំឲ្យអ្នកនាងទទួលអនុគ្រោះចំណុចនេះ តែយើងត្រូវគិតការងារធំគឺខ្ញុំ តែយើងត្រូវគិតការងារធំ គឺខ្ញុំនឹងសួរអំសុនឲ្យអស់ពី ព្រោះគាត់ដឹងថាខ្ញុំមានផុសតាចឹងហើយគាត់បានខ្ញុំគាត់ជាគាត់គាត់មកជាខ្ញុំទៅ គិត ខ្ញុំបាទមួយណា នារីម្នាក់នេះបានបាត់បង់បាត់ទៅហើយប្រែមកគឺជាសម្ផស្សមកជាមួយនឹងក្តីសង្ឃឹមថ្មី យកបើទី1 មកជាមួយនឹងក្តីសង្ឃឹមថ្មីនិងជីវិតថ្មី ធីបហ្នឹង ដល់ 5 4 3 2 1 action ទៅទេ